មន្ទីរទេសចរខេត្តបាត់ដំបងសហការជាមួយការវិធីអភិវឌ្ឍជំនាញ SDP ដែលជាអង្គការ Swiss Contact បើកវគ្គបណ្ដុះបណ្ដាលលើជំនាញចុងភៅដែលឥតគិតថ្លៃជូនដល់សិក្ខាកាមដែលជាបុគ្គលិកអ្នកគ្រប់គ្រងម្ចាស់អាជីវកម្មវិស័យបដិសណ្ឋារកិច្ចដែលកំពុងបម្រើការងារលើផ្នែកម្ហូបអាហារក្នុងខេត្តបាត់ដំបងវគ្គបណ្ដុះបណ្ដាលនេះប្រព្រឹត្តទៅរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី2ដល់ថ្ងៃទី5ខែមិថុនាឆ្នាំ2026បណ្ដុះបណ្ដាលដោយលោកហមអរុនអនុប្រធានមន្ទីរទេសចរខេត្តបាត់ដំបងនិងជាគ្រូបង្គោលហូការខេត្តបាត់ដំបងលោកហមអរុនគូបញ្ជាក់ថាខេត្តបាត់ដំបងមានភាពសម្បូរបែបនិងល្បីល្បាញផ្នែកម្ហូបអាហារពិសេសក្រុងបាត់ដំបងដែលជាបណ្ដាញទីក្រុងដែលមានភាពច្នៃប្រឌិតផ្នែកម្ហូបអាហាររបស់អង្គការ UNESCO ដូច្នេះគោលបំណងសំខាន់នៃវគ្គបណ្ដុះបណ្ដាលនេះគឺដើម្បីពង្រឹងសមត្ថភាពនិងតម្រង់ជំនាញដែលមានលក្ខណៈស្តង់ដាររបស់បុគ្គលិកផ្នែកចុងភៅនិងជំរុញឲ្យមានភាពច្នៃប្រឌិតក្នុងការបង្កើតមុខម្ហូបថ្មីៗបន្ថែមទៀតសម្រាប់ខេត្តបាត់ដំបងលោកសង្កត់ធ្ងន់ថាវគ្គបណ្ដុះបណ្ដាលជំនាញចុងភៅគឺជាការរួមចំណែកមួយដ៏សំខាន់ក្នុងការផ្តល់សេវាកម្មម្ហូបអាហារប្រកបដោយគុណភាពសម្រាប់ការតាក់ទាញភ្ញៀវទេសចរមកកាន់ខេត្តបាត់ដំបងឲ្យបានកាន់តែច្រើនឡើងមន្ទីរទេសចរបានរៀបចំវគ្គបណ្ដុះបណ្ដាលបដិសណ្ឋារកិច្ចកម្ពុជាហូការលើជំនាញចុងភៅបាទក្រោមគម្រោងហូការរបស់ក្រសួងទេសចរនិងក្រោមការគ្រប់គ្រងពីគម្រោងអភិវឌ្ឍជំនាញរបស់អង្គការ Swiss Contact បាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺយើងរៀបចំកម្មវិធីបើកវគ្គបណ្ដុះបណ្ដាលជំនាញចុងភៅនេះគឺមានរយៈពេល4ថ្ងៃបាទចាប់ពីថ្ងៃអង្គារបាទរហូតដល់ថ្ងៃសុក្របាទហើយសម្រាប់វគ្គបណ្ដុះបណ្ដាលនេះដែរគឺយើងមានសិក្ខាកាមចូលរួមសរុប19រូបដែលពួកគាត់សុទ្ធតែជាចុងភៅជាកូនកំបិតដែលកំពុងតែបម្រើការនៅតាមអាជីវកម្មសេវាកម្មភោជនីយដ្ឋាននៅក្នុងខេត្តបាត់ដំបងតែម្ដងបាទហើយគោលបំណងនៃការបើកវគ្គបណ្ដុះបណ្ដាលនេះផងដែរគឺដើម្បីពង្រឹងសមត្ថភាពរបស់បុគ្គលិកផ្នែកចុងភៅនៅតាមអាជីវកម្មទេសចរហើយជាពិសេសអាចនិយាយថាជាការរំលឹកជំនាញហើយនិងតម្រង់នៃស្តង់ដារឲ្យពួកគាត់ធ្វើការគេហៅថាប្រកបទៅដោយគុណភាពហើយជាពិសេសពង្រឹងឲ្យមានភាពកាន់តែប្រសើរឡើងទាំងអនាម័យទាំងបច្ចេកទេសទាំងជំនាញទាំងអរិយាប័ត្រចំណេះដឹងអីផ្សេងៗបាទគឺក្នុងរយៈពេល4ថ្ងៃនេះគឺយើងបំពាក់បំពាន់ទៅលើជំនាញក៏ដូចជាមេរៀនហូការសំខាន់ជូនទៅដល់ពួកគាត់បាទវគ្គបណ្ដុះបណ្ដាលបដិសណ្ឋារកិច្ចកម្ពុជាលើជំនាញចុងភៅនេះជាការរួមចំណែកមួយយ៉ាងសំខាន់នៅក្នុងការបានន័យថាផ្ដល់នៃសេវាម្ហូបអាហារក៏ដូចជាគុណភាពនៃម្ហូបអាហារហ្នឹងសម្រាប់ការតាក់ទាញភ្ញៀវទេសចរឲ្យអញ្ជើញមកកំសាន្តក៏ដូចជាបានភ្លក់នៅម្ហូបឆ្ងាញ់ពិសេសរបស់ខេត្តបាត់ដំបងបាទហើយសំខាន់មែនទែនបាទការបណ្ដុះបណ្ដាលបាទគឺធ្វើយ៉ាងណាឲ្យពួកគាត់ផ្សារភ្ជាប់ជាមួយនឹងគេហៅថាជំនាញដែលមានស្រាប់ហើយឲ្យតម្រង់គាត់ឲ្យត្រូវទៅតាមស្តង់ដារឲ្យបានល្អអញ្ចឹងធានាបានថាមុខម្ហូបទាំងអស់មានទាំងរសជាតិមានទាំងគុណភាពសម្រាប់ភ្ញៀវបាទជាមួយគ្នានោះលោកហមអរុនបានបង្ហាញក្តីរំពឹងយ៉ាងមុតមាំក្រោយបញ្ចប់វគ្គបណ្ដុះបណ្ដាលជំនាញចុងភៅសិក្ខាកាមដែលជាចុងភៅមកពីតាមមូលដ្ឋានអាជីវកម្មនៅក្នុងខេត្តបាត់ដំបងនិងទទួលបានចំណេះដឹងបន្ថែមទៅលើចំណេះដឹងដែលមានស្រាប់ពង្រឹងការអនុវត្តឲ្យបានត្រឹមត្រូវតាមស្តង់ដារកិត្តិយសខ្ពស់ទៅលើអនាម័យនិងការកំណត់រសជាតិឲ្យបានច្បាស់លាស់